ហឹមកំចូលយេបាននាយសោមក្រុមនឹងជម្រាបបងប្អូនទូរទស្សន៍សាធារណៈតាមដានការផ្សាយរបស់អភិខេកអ៉ា plus you បានថ្ងៃនេះចំហនកំពុងតែស្ថិតនៅតាមមန္ទយផ្លូវជាតិលេខ5ត្រង់ចំណុចភូមិភូមិវាលត្រីខុំអតគីស្រុកអថ្មកលបាត់ក្នុងខេត្តបាត់ដំបងតែម្ដងបងប្អូនអទូរទស្សន៍សាធារណៈនេះនៅខាងក្រៅរបស់ខ្ញុំបាទគឺរថយន្តធុនធំដឹកអាស៊ីម៉ងគឺធ្លាក់ផ្លូវជាតិលេខ5គឺបាក់ជើងស្ងាងតែម្ដង តែអ្វីដែលសំខាន់របស់ផាត់នឹងយើងឃើញថាអត់ទាន់មានឃើញវត្តមានសមត្ថកិច្ចឬក៏មកហើយទៅបាត់វិញអត់ដោយសារតែអីដោយសារតែអើស៊ីលាក់ខ្លួនអញហ្វាយខ្វល់ជិះក្បាលមកនេះណាធ្វើយុទ្ធតែអញយកទៅណាយកទៅអញខ្វល់ទេសំខាន់អញដួលហ្នឹងនេះបងប្អូនអធិរធិយស្និទ្ធជនតាមតាមដានការផ្សាយរបស់ APKH A Plus U ពូហុន ໃນបងប្អូនយើងគឺរយជនអធនអធមតែម្ដងគឺក្លាកអាផ្ងាជើងហើយយើងឃើញអធិរធភាពតាមនោះនេះគឺអត់មានប្រជារដ្ឋរ້ອព្រមទាំងអត់មានសមត្ថកិច្ចណាឡើយទេណាគឺឲ្យម្ចាស់ឡានក៏រយជនក៏មិនដឹងទៅណាដែរបងប្អូនអធិរធិសសន្តិជនគឺស្ងាត់ឈឹងដោយចោលឫសតែម្ដងអធិរជនគឺຕົកចោលអាឆ្ងាផ្ងាជើងនៅកន្លែងកាត់ហេតុតែម្ដងបងប្អូនអធិរធិសសន្តិជនណាសូមម្ចាស់ទីតាំងម្ដងទៀតទីតាំងដែលឋានភូមិវិលត្រាខុំអូតគីក្រ អត់ស្រុកថ្មគោលបាត់នឹងខេត្តបាត់ដំបងបងប្អូនអធិសុទ្ធិសិទ្ធិជននៅគឺជារជនអធនធំមិនចែកតែម្ល៉ោះដឹកស៊ីម៉ងហើយម្ចាស់មិនដឹងជីវទៅណានៅទីនេះបងប្អូនយើងណាគឺស្ងាត់ឆឹងមែនតើបងប្អូនអធិសុទ្ធិសិទ្ធិជនហើយណាគឺណាត់អាណាត់ឡាមែនតើគឺអបងាជើងអញ្ចឹងណាគេប្រាកាកើកើតដេកដេកយ៉ាប្រៃដេកដេកទុកដេកអាដេកមកឆ្អែតមកអស់មកលុយណាឥឡូវឥឡូវគឺរជនដុតធំនេះគឺដេកមែនតើហើយ អ្នកដឹកអាផ្ងាជើងតែម្ដងគឺអត់ເຄີຍមានម្ចាស់ទាំងណាបាត់ហើយបងប្អូនយើងណាខ្ញុំបាផ្សាយទៀតហើយសមត្ថកិច្ចក៏មិនឃើញម្ចាស់រថយន្តអធនធំក៏មិនឃើញដែរអឺទីតាំងដែរស្ថិតនៅតាមមណ្ដាយផ្លូវជាតិលេខ5ដែរស្និភូមិអូតាគីស្រុកអថ្មកុលបាត់ក្នុងខេត្តបាត់ដំងបងប្អូនអើទ្រុសទាសស្និជននេះគឺជារថយន្តប្រភេទអធនធំម៉ែនតែនដឹក AC ម៉ងពេញ បាទសំងំពេញតែម្ដងមេឃឲ្យចង់ភ្លៀងហើយនាំដូចជាវាយចង់មកយើងហើយមកប្រើនឹងមិនខ្ចីនោះគឺកន្លត់ផ្កាជើងតែម្ដងមិនដឹងចុះទៅចុះរបូធ្ងន់ទៅស្រាយើងមិនដឹងទេប៉ុន្តែឲ្យគូបិជ្ឈាមម្ដងដែរគឺករណីកូនហត្តរាជជតគឺមិនដាល់បတ်បងជីវិតសัตว์ពស់មួយក្បាលហៅពស់ប្រេងពស់ប្រេងពស់ប្រលឹងប្រតិនេះណាត្រូវបានបាច់ស្បផាត់ស្លាប់តែម្ដងបងប្អូនយើងយ៉ាងណាធំនៅទីតាំងនៃកល័យកាត់ហែតែម្ដងនេះគឺពស់ប្រេងបងប្អូនអត់ទ្រុះទាសស នេះគឺកំ pon តែសົບសពឥឡូវយើងឃើញថារជនធន់ធំបាទកੰនអពុះប្រេងបណ្ដាលឲ្យស្លាប់បាត់បង់ងប់បាត់បង់ជីវិតតែម្ដងនេះគឺជាពុះប្រេងបងប្អូនអត់ទ្រុះជនឃើញយកមកឃើញពុះប្រេងអត់នេះអពុះប្រេងបងប្អូនយើងគឺពុះប្រេងដ៏ធំបបិនមេជើងបាទបបិនមេជើងតែម្ដងបងប្អូនយើងគឺត្រូវបានងប់មិនតែតហើយនោះគឺគ្នាសົບសពដេកសົບសព ឥឡូវនេះត្រូវបានងាត់បាត់ដោយសារតារជនក្រឡាប់ធ្លាក់ផ្លូវរួចហើយកិនពុះប្រេងមិនដាក់ឲ្យស្ឡាប់តែឲ្យងាត់បាត់តែម្ដងនេះក៏រជនតពាក់ផ្លាកលេខចាំតិចបងប្អូនឲ្យត្រុតតែល្មោនេះល្មោរជនគឺតពាក់ផ្លាកលេខភ្នំពេញ 4A 1352អូច្រឡំតាំងសង20តោថាគឺសេខុសខ្ញុំហៅមាត់បងប្អូនយើង នៅខ្ញុំហៅមាត់គឺខោខៃឆ្នាំហើយនៅបងប្អូនអធិរធិជនឡើយយើងចោះទៅមើលខាងក្រៅបន្តិចតើមានអីកាផាពោះបន្តែកអ្វីដែលសំខាន់បំផុតគឺឃើញតាពុះមួយក្បាលពុះមួយក្បាលត្រូវបានស្លាប់អត់ត្រូវបានងាប់ដោយបាត់បង់ជីវិតតែម្ដងបងប្អូនអធិរធិជននេះគឺជារជនដឹកប្រភេទអាស៊ីម៉ងតៃតៃហ្នឹងណាសងភ័យទោះណាគឺខ្ញុំបន្តិចទៀតខ្ញុំនឹងហាយនេះជាប្រភេទអាស៊ីម៉ងបងប្អូនអធិរធិជនត្រូវបានក្លាប់អាផ្ងាជើងតែម្ដង នៅហើយកាលខ្ញុំយើងមិនដឹងយ៉ាងម៉េចផ្លូវស្រួលពេកតែពេលផ្លូវស្រួលបើកបោលឿនហើយចឹងទៅនៅធ្លាក់ផ្លូវខ្ញុំមិនដឹងមូលហិតអីទេនេះបងប្អូនអទ្រុតិយសិទ្ធិជននេះគឺជាប្រភេទអពុះព្រេងបាទត្រូវបានកិនងប់ងប់តែម្ដងនេះគឺនេះបងប្អូនយើងនោះគឺពុះព្រេងបបិនមេជើងបងប្អូនយើងមិនដឹងអីផងហ្នឹងឥឡូវត្រូវបានងប់បាត់ទៅហើយបងប្អូនយើងគឺអណិតមែនតើយកអពុះនឹងទៅត្រាំឆ្នាំទៅព ohon អ្នកពូបងប្អូនយើងគឺពូមែនតែនគឺឥឡូវយើងឃើញថាអ្នកដើងងាប់គឺពូទេហើយចំណែកជត្រគ្រូម្ចាស់រជនមិនដឹងជារបោះធ្ងន់ឬក៏ស្រាលទេណ៎អ្វីសំខាន់បំផុតយើងឃើញតែរជនគឺទុកចោលនៅទីតាំងនៃកន្លែងកាត់តាំងពីយប់ម្ដងពេលនេះណ៎ជាស្ដိုင်းគឺអត់ទាន់ឃើញមានវត្តមានសមណជនទេណ៎បងប្អូនអធិរធិជនសូមមកជាទីតាំងម្ដងទៀតទីតាំងកន្លែងកាត់ នៅអរជាសូតាមតាមតាសនាបងគឺរហូតដល់ទៅមួយករណីនៅរហូតដល់ទៅ8អ្នកភ្លៀមភ្លៀមស្លាប់នៅតាមកាត់ហេតបានគឺនេះមិនឆ្ងាយពីគ្នាប៉ុន្មានអាចលងគ្នាបានប្រហែលជាម្ដង1គីឡូប្រិមត្តជនបាទអញ្ចឹងប្រិមត្តបានជាវាយតកតងករណីក្នុងនាយកចរនៅតែបន្តការកាត់មានទៅទូទាំងប្រជាជននៅកម្ពុជាហើយបងប្អូនតាមជ្រាបបើយើងនិយាយចាំមួយករណីទៀតចុះនៅខេត្តកោះកុងដែលក្រុមការងារយើងប្រហែលខែដល់ខែកោះកុងអម្ដុំស្ងតតែប្រិមត្តជន យើងក៏បានធ្វើពោរមានភាសាដែរឡានបុក3 4ករណីនៅនៅផ្លូវឬម៉ងអត់មានឃើញសមាគមចរាចរណ៍ចយមកស៊ូជហើយបងប្អូនឆ្ងល់តែហេជួយបកកាន់ផែនចរាចរណ៍ឲ្យធ្វើការហ្មិចឥឡូវយើងនិយាយអញ្ចឹងមកទេពាជនពលរដ្ឋបាទដោយកាលនេះវិញអញ្ចឹងឥឡូវយើងគិតមើលតាំងបយុបមាញ់តាំងបយុបមាញ់ដូចស្មាននេះគួរតែសមាគមចរាចរណ៍មានវិធានការតែគួរតែស្ទូចយកទៅរដ្ឋាភិបាលទុកនៅអធិការដ្ឋានស្រុកថ្មគោលឬក៏ ស្ទុយយន្តទៅរដ្ឋសន្តិសុខនៅស្នងកាធានគរបាលខេត្តបាត់ដំបងបន្តនិយាយឲ្យមន្តខេត្តចារាចរកុំរវល់រឿងចាប់មុខកញ្ចក់ពេកបាទចាប់មុខកញ្ចក់នៅទីក្រុងម្ដងផ្សារណាត់ផ្សារបឹងជូកផ្លូវលាអេពជាពលរដ្ឋចាញ់ផ្ទះក្រែចាញ់ផ្ទះក្រែគេដឹងហើយរឿងការចាប់ចារាចរប៉ុន្តែសូមមើលផងបាទកុំសកម្មដាក់កលៃខ្លាំងក៏យើងមើលតាមផ្លូវសាធារណៈនេះបាទយើងមើលផ្លូវសាធារណៈនេះវាមិនដាច់ណាឡានក្រឡាប់តាំងប្រយុទ្ធមកនេះមិនទាន់មានមិនស្លូក យើងដឹងណាស់ស្ម័គ្រកិច្ចការចោលវោះវែងមកវិញវាអត់ដឹងទេបន្តែគួរតែមានវិធានការហើយបាទមានគួរមានវិធានការឡានក្រឡាប់តាំងពីយប់ដល់ស្មារនេះអត់មានមកវោះវែងឬក៏ស្ទុយរយន្តទៅរាសាទុកយកអត់ដឹងខ្លៃនឹងគាត់ចង់មកទៅនឹងទេបន្តែដឹងថាប្រឹកមាញ់បែរស្ម័គ្រកិច្ចការចោលវោះវែងបន្តែបើវោះវែងហើយទៅទុកធ្វើអីទុកទុកតាំងឲ្យខ្លាចឡានហើពណ៌បាទឡានវាហើពណ៌ក្រុមមិនគេមិនដឹងនិយាយមែនដែរ អេចឹងបាទថាវាមិនដែលអាចណាយកក្រឡប់ទៅសទូចទៅពុញបាទប្រធាននាយជុនបងប្អូនជុំជាតិជេរីក្រុមហើយក្រុមងាយយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីភូមិវាត្រាបាទគុំអុតគីសោកថ្មកោខេតបាត់ដំបងដែលករណីគ្រោះថ្នាក់ចរាចរមានច្រើនករណីនេះប្រធាននាយជុនបាទមានច្រើនករណីនេះនៅទូទាំងខេតបាត់ដំបងទូទាំងប្រជានចក្រកម្ពុជាហើយបងប្អូនតើមានចំណងតេតឹងនឹងការដឹកករណីគ្រោះថ្នាក់ចរាចរហើយយើងមិនត្រូវផ្សាយទេព្រោះកម្មសំមិនប៉ុន្តែវាឆ្ងល់វា ច្បាស់មកវាឆ្ងល់វាហួសច្បាស់តែចង់និយាយថាម៉េចតាមការប្រជាពលរដ្ឋលើកឡើងតែក្រុមការងារទៅតាមមកពីស្រុកបវលមកគាត់ខនទេកមកក្រុមការងារយើងថាអេបងខ្ញុំឃើញកណៈនេះព្រោះថ្នាក់យាចោតាំងបុយមមិញមិនមែនហ្នឹងហើយឥឡូវម៉ោង2:10 2:10ម៉ោងថ្ងៃមិនមិនក៏អត់អត់មានចំណាត់ការសម្បត្តិកិច្ចយកស្ទួយភាសាទុកឬមិនទុកអោយនៅយ៉ាងនេះឬមិនបាទឬក៏រថយន្តនេះវាក្តៅស្អងបាទវាចូលក្នុងបលាយដោយសារវាក្តៅស្អង បាទឬក៏វាយកជើងធំមេឃដោយស័ក្តិសារការថាពូខ្លាច់បាទបងនេះគ្នាអស់ងួយខ្លាំងពេកបងនេះសុំដេកសិនបាទម្ចាស់ហ្នឹងក៏ត្រូវប្រយ័ត្នដែរពិសេសយ៉ាងគេប្រធានជំនួយបងប្អូនជុំជាតិកាននេះគួរណាស់ចាច្រើនណាស់ប្រភេទយ៉ាងគេឡានខ្សែឡានខ្សែលទ្ធផលប្រភេទឡានដឹកទ្រូងធំធំមកជាដើមនេះជាសារមួយបងប្អូនជាបរិវត្តពិសេសយ៉ាងគេសមាគមបំផាមការទ្រួវពាណិជ្ជពីពួកអ្នកខ្លាបើកឡានពេលរាត្រីបាទអ្នកខ្លាអត់ដេកទេ អត់ដេកងោកតាមប្រាងគួននាយចារចោដូចចឹងឬក៏ងោកតែមួយប្រាងប៉ះពាល់អ្នកដែលបើកបោជាមួយគ្នាឬក៏អ្នកដែលជិះចាស់គ្នាបង្កគួននាយចារចោបាទដូចអីការងួយដេកអឹមផ្លេតឬក៏មួយចំនួនទៀតពិសេសគេប្អូនស្តីសៀវដែលគាត់បើករថយន្តបាទច្រើនណាស់និយាយចឹងមកស្តីសៀវបើករថយន្តអាខ្លះជក់ថ្នាំបងអីផងបើករថយន្តមកយប់របស់ព្រោះអត់ងួយដេកប៉ះអាក្មេងជក់ថ្នាំនឹងស្រៀបហើយបាទមួយចំនួនតូចតែជក់ថ្នាំហើយគឺ ព្រឺណាស់ព្រឺណាស់អត់យកគិតអាយុជីវិតអ្នកដទៃដែលបើកបោតាមផ្លូវសាធារណៈនេះបាទនេះគឺជារឿងទូចមួយដែលក្រុមងាយយល់លើកបទបង្ហាញដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋពិសេសជាងគេសម័កគេចរាចរក្នុងការបង្កើនការទ្រុបផលិតពិសេសជាងគេបនថែទៀតនោះគឺការពិនិត្យជាតិអកលឬក៏ការពិនិត្យនៃសាធារណគ្រឿងញៀនដែលមាននៅអ្នកកាន់ដៃចង្កូតដូចជាតាមពីព្រោះជីវិតបងប្អូនប្រជាពលរដ្ឋដែលគាត់បើកបោនៅលើផ្លូវសាធារណៈគឺមិនមានលក់ទិញសាទិទេព្រមឹកអាចជួយ បើសិនបងប្អូនប្រជាពលរដ្ឋអ្នកដែលធ្លាប់បាត់បង់ឪពុកបាត់បង់ម្ដាយបាត់បង់បងបាត់បងប្អូនជាទូជរត់លៀមមឹកភ័ក្រឬក៏ប្រពន្ធជាដីស្រឡាញ់និយសាកាដីខណៈចរាចរដែលបង្ករលំដែលភ័យគ្នាខាងទៀតគាត់នឹងយល់ថាអារម្មណ៍ឈឺចាប់ដល់កម្រិតដែរអញ្ចឹងក្រុមកងឯកយើងមានឱកាសស្នើសុំទេបាទស្នើសុំឲ្យបងប្អូនយើងបំពេញការទ្រពផលិតឲ្យស្នើសុំសម័កកិច្ចចរាចរណ៍ទូទាំងប្រទេសសូមឲ្យផលិតបន្ទັ້ງពិសេសយ៉ាងគេតេតោងទៅនឹងច្បាប់ចរាចរណ៍ពិសេសយ៉ាងគេគឺ កន្តុងការវល់ល្អួនពិសេសគេប្រភេទរថយន្តអីផ្សេងផ្សេងដែលខុសលក្ខណៈដូចគេទេមិនមានឈីឯខាងដើមបាទរថយន្តនេះចាំប្រិមិតយើងមើលខាងក្រោយកង់ឡានឡុងព្រិលបាទកង់ឡានឡុងព្រិលនៅស្ថាប័នចរាចរបានដែរបាទអញ្ចឹងយើងគ្រាន់តែសង្ខេបជូននេះប្រិមិតគាត់សង្ឃឹមថាស្ម័តកិច្ចចរាចរយើងនិងរដ្ឋបន្ទាំងពិសេសយ៉ាងគេយើងលើកនៅទឹកដីខេត្តតំបងនេះផ្ទាល់ដើម្បីឲ្យគួរតែមកស៊ូយរថយន្តរដ្ឋសាទុកកុំឲ្យខើញនឹងអញ្ចឹងបើយើងខើញអញ្ចឹងផ្សេងយ៉ាងគេ រាជរដ្ឋាភិបាលតែគាត់បើកបដិសណានតាមផ្លាសាធារណៈកាត់ខែតបាត់ដងជួញវិញបឹងទន្លេសាបមកដល់ខែបាត់ដងចំអាចឃើញបើកតាមផ្លូវម៉ាត់កិច្ចការចោះវល់ធ្វើអីបានរយនកចតនៅក្រឡាប់នៅចឹងអត់មានឃើញលើកសុជតរដ្ឋាភិបាលទុកអ៊ីចឹងគាត់ឆ្ងល់ទៀតណាបាទអាហ្នឹងរឿងពិតគាត់ឆ្ងល់បាទប្រធាននយជនបងប្អូនជុំជាគតិករបាគណៈវលៀតថ្មនេះគឺម៉ោង12:17នាទីបងប្អូនចឹងបញ្ចាំខ្ញុំកែដោយសារខ្ញុំពឹងធ្វើការផ្សាយផ្ទាល់អ៊ីចឹងខ្ញុំត្រូវបានកែឲ្យខ្ញុំកែភាសាឆ្នាំហើយមើលអូខេខ្ញុំត្រូវបានកែបាទ អធិការនីតតឯកឧត្តមប្រធាននាយជនបាទគណៈវាស្មារតីគឺម៉ោង12ប៉ុន្មានទីបាទម៉ោង12ប៉ុន្មានទីបាទដល់12ជាងបាទត្រូវនៅថ្ងៃច័ន្ទទី26ខែកក្កដាគឺឆ្នាំ2021ប្រធាននាយជនបងប្អូនជុំជារាយការណ៍ទស្សនៈនៅការផ្សាយផ្ទាល់ពីក្រុមការងារយើងខ្ញុំជាទីគោរពក្រុមការងារយើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋដែលគាត់ជាអ្នកកាន់ដៃចង្កូតនឹងបំផាមការប្រង់ប្រជា ໃນក្នុងការបើកបងនៃកាត់ដៃចង្កូតអរគុណមែនតើប្រធានជនបងប្អូនជាតិដែលតាមដានទេសនានៃការផ្សាយផ្ទាល់ហើយក្រុមងារយើងសង្ខេបជូនទៅប៉ុណ្ណេះហើយសង្កឹមថាសមាជិកចរាចរណ៍នៃខេត្តបាត់ដំបងគាត់ជឿសុកស្មគោលនិងប្រញាប់វាស់វែងឬក៏ស្ទូចយករថយន្តដែលក្រឡាប់តាំងពីយប់មកដល់ស្មាននេះហើយវាចូលពី10ម៉ោងហើយវាគួរតែលុចលើកទៅរាសាຕົកនៅទីតាំងណាមួយបាទកុំអោយ26បាទកុំអោយថាអ្នកបើកបងឃើញមកទៅដឹកខេត្តបាត់ដំបង បាចរាចរណ៍រត់បន្តឹងហើយចុះមិនក៏កណៈខ្លះចរាចរណ៍នៅតាកើតមានហើយករណីចរាចរណ៍កើតមានហើយហេតុអីក៏មិនស្ទូជាប់រដ្ឋសាស្ត្រຕົកហើយនៅຕົកនឹងធ្វើអីយូម៉ែបាទនេះជောមតិបងបងប្អូនប្រជាពលរដ្ឋបោកូនមែនតើព្រឹទ្ធនាជនបងប្អូនជុំជាតិតាមតាមទស្សនៈនៃការផ្សាយផ្ទាល់អំពីក្រុមការងារកណ្ដាលព័ត៌មាន UK Planu ហើយក្រុមងារយើងកំពុងធ្វើដឹកនេះអរគុណមែនតើសម្រាប់ការតាមដានជួនពោបងប្អូនប្រជាពលរដ្ឋបាទសូមសក្ការៈទៅមុននេះជួនពោការបើកបបបងប្អូនជុំជាតិ បងប្អូនមជាវត្តចូលរួមយុទ្ធនាការប្រយុទ្ធប្រឆាំងបង្ការការផ្ទុះស្កាត់នៃការរីករាលដាលនៃវីរុសកូវីដ -19 3កុំ3ការពារសំតាមអនុសាសន៍របស់ប្រមុខរដ្ឋាភិបាលសំតាមអនុសាសន៍របស់ក្រសួងសុខាភិបាលករណីនេះពីក្រុមការងារក្តាមខនយួននៅនឹង KA Planyu ធ្វើស្ដីរេការអធាកតងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍មួយករណីដែលកើតឡើងនៅចន្លោះម៉ោងយប់មិញបណ្តឹងមកប៉ុណ្ណេះបាទត្រូវនៅថ្ងៃដែលយើងធ្វើការផ្សាយផ្ទាល់នេះដូចដើមដង នៅថ្ងៃទី26ខែច័ន្ទទី26ខែកក្កដាគ.ស.ឆ្នាំ2021នៅតាមមណ្ឌលផ្លូវជាលេខ5ស្ថិតនៅក្នុងភូមិអពពាខែបាទខុំអូតគីស្រុកថ្មគោលខេត្តបាត់ដំបងគណៈកម្មការនេះពីក្រុមកាងឯកយើងខ្ញុំសូមអរគុណនិងសូមគោរពលា